ចាសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាអាយ៉ាចំថ្ងៃខួបកំណើតលោកប៉ែនចម្រុងស្រាប់តែភរិយាបង្ហោះសារជូនពរឡើងម៉ាក់អេម៉ងអានចប់រំភើបជំនួសចាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមប្រិយមិត្តមេត្តាចុចនឹងសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាមហាជនភាគច្រើនពិតជាស្គាល់ច្បាស់តារាសម្ដែងនិងជាពិធីករដ៏ល្បីមួយរូបគឺលោកប៉ែនចម្រុងនោះចាក្រៅពីសិល្បៈតារារូបនេះមានទឹកចិត្តសប្បុរសធម៌ខ្លាំងណាស់ដោយតែងតែលេចមុខក្នុងកិច្ចការមនុស្សធម៌មិនដែលដាច់ឡើយរហូតដល់ថ្នាក់ធ្វើឲ្យអ្នកប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ជាច្រើនចាត់ទុកលោកជាតារាគំរូល្អមួយរូបថែមទៀតផងចាទោះបីជាលោកមានការរវល់ខ្លាំងយ៉ាងណាក៏ដោយចំពោះកិច្ចការទាំងនោះក៏លោកមិនដែលភ្លេចឡើយក្នុងការផ្ដល់នូវភាពកក់ក្ដៅជូនភរិយាជាទីស្រឡាញ់របស់លោកចាហើយកាលពីពេលកន្លងទៅថ្មីថ្មីនេះលោកបាននាំភរិយាដែលកំពុងពពកទៅលំហែកាយបែបធម្មជាតិសាមញ្ញៗស្ទូចត្រីនៅសៀមរាបកន្ទួតស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលចាចំណែកនាថ្ងៃទី17ខែមិថុនាឆ្នាំ2020នេះគឺចំថ្ងៃខួបកំណើតលោកប៉ែនចម្រុងស្រាប់តែភរិយារបស់លោកបានបង្ហោះរូបភាពផ្អែមល្ហែមជាមួយគ្នាជាច្រើនសន្លឹកព្រមទាំងជួបសារឡើងមកអឹមថារីករាយថ្ងៃប្រសូតប្តីសម្លាញ់ប៉ែនចម្រុង18ខែ6 2020ជូនពរប្តីឲ្យមានសុខភាពល្អរឹងមាំរកស៊ីមានបានមានការងារល្អល្អជោគជ័យគ្រប់ភារកិច្ចចូលមកច្រើនច្រើនច្រើនមានលុយច្រើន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 មានឈ្មោះកាន់តែល្បីគេចូលចិត្តស្រឡាញ់រាប់អានច្រើនមានក្តីសុខមានស្នាមញញឹមរហូតឈ្នះអស់មាសសត្រូវទាំងឡាយហើយមានសំណាងល្អពេញមួយជីវិតណាប្តីហើយកាដូជូនប្តីឆ្នាំនេះខុសពីឆ្នាំមុនមុនពិសេសមានតម្លៃមិនអាចកាត់ថ្លៃបាននោះគឺកូនដែលប្តីស្រឡាញ់ចង់បានស្រឡាញ់ប្រពន្ធនិងស្រឡាញ់កូនឲ្យកាន់តែខ្លាំងខ្លាំងណាម្ចាស់ជីវិតឆ្នាំដ៏សែនមានន័យចាអត្តបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតរបស់លោកប៉ែនចម្រុងសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា